ទីបំផុតដឹងមូលហេតុហើយឃាតករបានសារភាពប្រាប់សមាជិកថាខ្លួនជាពលករនៅប្រទេសថៃហើយមានទំនាក់ទំនងស្នេហាជាមួយនឹងនារីរងគ្រោះរយៈពេលជាង2ឆ្នាំមកហើយនៅថ្ងៃទី19ខែមេសាឆ្នាំ2024ឃាតករឈ្មោះលឹមគីណេតអាយុ25ឆ្នាំមានទីលំនៅនៅភូមិប្រជិចឃុំតលេបាត់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យរុស្ស៊ីហើយក៏មានសារធាតុញៀនក្នុងខ្លួនថែមទៀតផងជនសង្ស័យបានសារភាពប្រាប់សមាជិកថាខ្លួនជាពលករនៅប្រទេសថៃហើយមានទំនាក់ទំនងស្នេហាជាមួយនឹងនារីរងគ្រោះរយៈពេល2ឆ្នាំមកហើយក៏ប៉ុន្តែមិនដែលបានជួបគ្នាផ្ទាល់នោះទេពលគឺទំនាក់ទំនងតាមឆាត Facebook ខ្លួនមិនបានដឹងថាខាងនារីរងគ្រោះមានប្តីនិងកូននោះទេហើយចំណែកខាងនារីក៏មិនបានប្រាប់ខ្លួនឲ្យដឹងថាមានប្តីមានកូននោះដែរមិនតែប៉ុណ្ណោះខ្លួនក៏បានផ្ញើជាលុយជាកាក់ឲ្យនាងជាហោហែថែមទៀតផងពេលថ្មីៗនេះទើបខ្លួនបានដឹងថានាងមានប្តីនិងមានកូន2នាក់បាត់ទៅហើយជាហេតុធ្វើឲ្យខ្លួនមានកំហឹងនិងគំនុំព្រោះតែនារីរងគ្រោះបោកប្រាស់ទំនុកចិត្តខ្លួនពេលនោះខ្លួនបានស៊ើបអំពីផ្ទះរបស់នារីរងគ្រោះបានដឹងច្បាស់ហើយខ្លួនក៏បានរៀបចំផែនការសម្លាប់នាងចោលនិងសម្លាប់ខ្លួនតាមក្រោយបន្ទាប់មកក៏បានធ្វើដំណើរចាកចេញពីប្រទេសថៃដោយមានកូនកំបិតផងហើយមកដល់ស្រុកខ្មែរខ្លួនបានជួលរថយន្តតាក់ស៊ីពណ៌ក្រហមមួយគ្រឿងជិះទៅកាន់ផ្ទះនារីរងគ្រោះរួចក៏ធ្វើសកម្មភាពចាក់សម្លាប់នាងនិងអាកខ្លួនឯងតែម្ដងនេះគ្រាន់តែជាការបង្ហើបឲ្យដឹងពីសមត្ថកិច្ចដែលបានទៅធ្វើការសាកសួរចម្លើយជនសង្ស័យនៅក្នុងមន្ទីរពេទ្យរុស្ស៊ីតែប៉ុណ្ណោះចំណែកដើមចំពិតយ៉ាងណានោះមិនត្រូវបានគេដឹងច្បាស់ឡើយព្រោះពេលនេះគ្រាន់តែជាការអះអាងពីជនដែលដាល់តែម្ខាងចំណែកនារីរងគ្រោះបានស្លាប់បាត់បង់ជីវិតទៅហើយមិនអាចបកស្រាយបានឡើយសមត្ថកិច្ចបានឆែកមើលកាមេរ៉ាសុវត្ថិភាពចំនួន2ដែលស្ថិតនៅកន្លែងកើតហេតុហើយកាមេរ៉ាទី1បានបង្ហាញឲ្យឃើញថាជនសង្ស័យបានជិះរថយន្តម៉ាក Toyota Prius ពណ៌ក្រហមមួយគ្រឿងទៅឈប់នៅខាងមុខផ្ទះរបស់ជនរងគ្រោះបន្ទាប់មកបានចុះសំដៅទៅដល់ផ្ទះជនរងគ្រោះដោយនៅក្នុងដៃមានកាន់ថង់ពណ៌ខ្មៅមួយផងដែរបន្ទាប់មកក៏បានផ្លោះរបងចូលទៅក្នុងផ្ទះនោះបន្តិចក្រោយមកក៏ឮសំឡេងស្ត្រីរងគ្រោះស្រែកឲ្យគេជួយបង្កឲ្យមានការភ្ញាក់ផ្អើលឆាឡោហើយភ្លាមៗរថយន្តព្រុសបានបើកចេញបាត់ទៅដែលអាចសន្និដ្ឋានបានថាមានអ្នកបើកបររថយន្តព្រុសជូនឃាតករទៅកន្លែងកើតហេតុនេះកាមេរ៉ាទី2មុនពេលកើតហេតុបានឃើញឃាតកររូបនេះដើរទៅមុខផ្ទះស្ត្រីរងគ្រោះខណៈដែលនាងកំពុងឈើប្រមូលសម្លៀកបំពាក់ចូលទៅក្នុងម៉ាស៊ីនបោកគក់ពេលនោះគាត់បានឮសំឡេងនាងនិយាយទៅកាន់ឃាតករថាមកធ្វើអីចាំនៅក្រៅឬចាំនៅវត្តហើយជួនដៃដល់ក៏បានផ្លោះរបងចូលទៅក្នុងបរិវេណក្នុងផ្ទះរួចដកកំបិតចុងស្រួចចេញពីក្នុងថង់ខ្មៅមកចាក់ជាច្រើនកំបិតព្រមទាំងចាប់អាកររហូតដល់ស្លាប់តែម្ដងក្រោយពីសម្លាប់រួចឃាតកររូបនេះបានដោះអាវចេញរួចយកកំបិតចាក់ពោះនិងអាកខ្លួនឯងបណ្ដាលឲ្យដួលដេកនៅនឹងក្បែរសពនារីរងគ្រោះប៉ុន្តែមិនទាន់ស្លាប់គ្រាន់តែរងរបួសធ្ងន់បរិសម្នាក់បានបំភ្លឺប្រាប់សមាជិកថាផ្ទះគាត់និងផ្ទះជនរងគ្រោះបានស្ថិតនៅជិតគ្នាក៏ប៉ុន្តែមុនពេលកើតហេតុគាត់បានស្ថិតនៅក្នុងផ្ទះរហូតដល់ពេលកើតហេតុបានលឺសំឡេងស្ត្រីរងគ្រោះស្រែកក្នុងសភាពឈឺចាប់គាត់ក៏ចេញទៅមើលឃើញជួនដៃដល់កំពុងចាក់ទៅលើនាងហើយគាត់ស្រែកឆោឡោហៅអ្នកជិតខាងឲ្យជួយពេលនោះអ្នកជិតខាងយកដំបងនិងយកដុំថ្មគប់ទៅលើជួនសង្ស័យឲ្យឈប់សកម្មភាពប៉ុន្តែជួននោះមិនព្រមឈប់ឡើយ
ឺចាក់នាងរងរបួសរហូតដល់ស្លាប់បន្ទាប់មកជួននោះក៏ដោះអាវនិងបានយកកំបិតចាក់ពោះនឹងអាកខ្លួនឯងរហូតដេកដួលនៅក្បែរនារីរងគ្រោះតាមដង